ប្រទេសទាំង10ដែលផលិតមាសច្រើនជាងគេបំផុតនៅក្នុងពិភពលោកមាសគឺជាលោហៈធាតុម្យ៉ាងដែលត្រូវបានគេចាត់ទុកថាជាវត្ថុដ៏អស្ចារ្យនៅក្នុងពិភពលោកបន្ទាប់ពីត្បូងពេជ្រកាលពីសម័យបុរាណមាសត្រូវបានប្រើដើម្បីជាមធ្យោបាយដ៏សំខាន់មួយរបស់មនុស្សក្នុងការផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងដូចជាអាហារសម្លៀកបំពាក់ទំនិញនិងរបស់របរផ្សេងៗទៀតមាសត្រូវបានគេជួញដូរនៅក្នុងទីផ្សារនិងយកទៅធ្វើគ្រឿងលម្អកាយនិងរបស់ប្រើប្រាស់ដ៏មានតម្លៃជាច្រើនផ្សេងៗទៀតផងដែរខាងក្រោមនេះជាប្រទេសទាំង10ដែលផលិតមាសច្រើនជាងគេបំផុតនៅក្នុងពិភពលោកទី1ប្រទេសចិនប្រទេសចិនជាប្រទេសទី1ដែលផលិតមាសច្រើនជាងគេបំផុតនៅក្នុងពិភពលោករ៉ែមាសដ៏ធំបំផុតនៅក្នុងប្រទេសចិនគឺស្ថិតនៅក្នុងខេត្តសិនដុងហើយជារៀងរាល់ឆ្នាំប្រទេសនេះផលិតមាសបានចំនួន 355,000 គីឡូក្រាមទី2ប្រទេសអូស្ត្រាលីជារៀងរាល់ឆ្នាំប្រទេសនេះផលិតមាសបានចំនួន 27,000 គីឡូក្រាមរ៉ែមាសដ៏ធំបំផុតនៅក្នុងប្រទេសអូស្ត្រាលីគឺស្ថិតនៅក្នុងរដ្ឋ New South Wales Queensland និងរដ្ឋ Tasmania ទី3សហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំសហរដ្ឋអាមេរិកផលិតមាសបានចំនួន 270,000 គីឡូក្រាមហើយរដ្ឋ Nevada គឺជារ៉ែដ៏ធំបំផុតរបស់សហរដ្ឋអាមេរិកទី4ប្រទេសរុស្ស៊ីជាប្រទេសមួយដែលស្ថិតនៅភាគខាងជើងនៃតំបន់អេរ៉ាស៊ីដែលជារៀងរាល់ឆ្នាំផលិតមាសបាន 200,000 គីឡូក្រាមទី5ប្រទេសអាហ្វ្រិកខាងត្បូងជាប្រទេសមួយស្ថិតនៅភាគខាងត្បូងទ្វីបអាហ្វ្រិកដែលជារៀងរាល់ឆ្នាំផលិតមាសបានចំនួន 190,000 គីឡូក្រាមទី6ប្រទេសប៉េរូតំបន់កាសូគឺជារ៉ែមាសដ៏ធំបំផុតនៅក្នុងប្រទេសប៉េរូដែលជារៀងរាល់ឆ្នាំផលិតមាសបានចំនួន 150,000 គីឡូក្រាមទី7ប្រទេសកាណាដារ៉ែមាសដ៏ធំបំផុតរបស់ប្រទេសកាណាដាគឺស្ថិតនៅក្នុងអនតារីអូដែលជារៀងរាល់ឆ្នាំផលិតមាសបានចំនួន 110,000 គីឡូក្រាមទី8ប្រទេសហ្គាណាហ្គាណាជាប្រទេសទី2ដែលផលិតមាសច្រើនបំផុតនៅក្នុងទ្វីបអាហ្វ្រិកនិងស្ថិតនៅលេខរៀងទី8ក្នុងចំណោមប្រទេសផលិតមាសច្រើនបំផុតនៅក្នុងពិភពលោកផងដែរជារៀងរាល់ឆ្នាំប្រទេសនេះផលិតមាសបានចំនួន 100,000 គីឡូក្រាមទី9ប្រទេសឥណ្ឌូនេស៊ីរ៉ែមាសដ៏ធំបំផុតរបស់ប្រទេសឥណ្ឌូនេស៊ីគឺស្ថិតនៅក្នុងខេត្តប៉ាប៉ូដែលជារៀងរាល់ឆ្នាំប្រទេសនេះផលិតមាសបានចំនួន 100,000 គីឡូក្រាមទី10ប្រទេសអូបាគីស្ថានជាប្រទេសដីគោកមួយស្ថិតនៅក្នុងតំបន់អាស៊ីកណ្ដាលដែលជារៀងរាល់ឆ្នាំប្រទេសនេះផលិតមាសបានចំនួន 90,000 គីឡូក្រាម